ប្រិមတ်ជាទីមេត្រីបងប្អូនพลួស្រី២នាក់ដឹកដៃគូស្នេហ៍រៀបការក្នុងថ្ងៃតែមួយព្រោះមូលហេតុនេះឡើងផ្អើលពេញភូមិចាថាតើមូលហេតុអ្វីបានជាពួកគាត់សម្រេចរៀបការក្នុងថ្ងៃតែមួយនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា កាលពីពេលថ្មីៗនេះមានហេតុការណ៍ដកគូឲ្យភ្នាក់ប៉ាល់នៅក្នុងខេត្តឈំផុនបន្តពីមានបងប្អូន plu ស្រីមួយគូអាយុ25ឆ្នាំបានដឹកដាយគូស្នេហ៍រៀងខ្លួនចូលរោងជ័យក្នុងថ្ងៃតែមួយធ្វើឲ្យមានការភ្នាក់ប៉ាល់ក៏ដូចជាកំសាសៅពីអ្នកភូមិនិងអ្នកលេងបណ្ដាញសង្គមលើសម្រោះកូនក្រមុំទាំងពីរអ្នកផងដែរដោយកាលពីថ្ងៃទី13ខែមីនាឆ្នាំ2021 គឺជាថ្ងៃដែលគូនក្រុមមុំភ្លោះទាំងពីរក្រាបផ្ទំនៅក្នុងរោងជ័យនៅក្នុងពិធីមង្គលការរបស់ពួកគេពិតជាមានភាពអធិកអធមណាស់ដោយមានការចូលរួមពីបងប្អូនក្នុងនិងក្រៅភូមិជាច្រើន ហើយបើងាក់មកមើលកូនកំឡោះទាំងពីរអ្នកវិញក៏មានរូបរាងសង្ហាមិនចាញ់គ្នានោះដែរថែមទាំងមានមុខមាត់ស្រដៀងគ្នាទៀតផងរហូតអ្នកភូមិលន់មកថារៀបការក្នុងពេលតែមួយបែបនេះមិនខ្លាចច្រឡំគ្នាទេឬពេលនោះកូនកំឡោះទាំងពីរក៏ឆ្លើយថាមិនច្រឡំទេដោយពួកគេចាំពីដំណើរកាយវិការដៃគូរបស់ពួកគេបានច្បាស់លាស់ យ៉ាងណាមិញអ្នកទាំង4បានរៀបរាប់អំពីហេតុផលមុនពួកគេឈានដល់ការរៀបការក្នុងពេលតែមួយបែបនេះព្រោះពួកគេទាំងពីរគូរៀននៅវិទ្យាល័យជាមួយគ្នាតែមកដល់មហាវិទ្យាល័យពួកគេក៏រៀនជំនាញខុសគ្នាមិនប៉ិនតែពួកគេចាប់ដើមតេកតងគ្នាតែម្ដងដោយទៅតាមមុខຫນ້າក៏៤នាក់ដែរ ម so ិនថាញ៉ាំអីឬដើរលេងក៏ដោយហើយភាពสนាត់สนាលទាំងនេះបានបណ្ដាលឲ្យពួកគេសំរេចចូលរោងការក្នុងថ្ងៃតែមួយបែបនេះដោយខាងប្រុសបានផ្ដល់បណ្ដាការជាច្រើនដល់គ្រូសាខាងស្រីក្រុយបានឃើញពិធីមង្គលការបងប្អូនភ lũ ទាំងពីរធ្វើឡើងយ៉ាងផ្លាច់ភ្នែកបែបនេះហើយធ្វើឲ្យមហាជនមានការកោសរសើរចំពោះអ្នកទាំងបួនថែមទាំង ជួនពោដល់ពួកគេឲ្យជួបតែសុភមង្គលនិងស្រឡាញ់គ្នាដល់ចាស់កងខ្នងផងដែរចានេះគឺជារឿងរ៉ាវមួយដែលកើតឡើងនៅក្នុងប្រទេសថៃឃើញឲ្យពិតជាចាប់អារម្មណ៍មែនតើដោយពិធីមង្គលការមួយមានកូនកំលោះពីរនិងកូនក្រមុំពីរយើងឃើញនំបងអាចគិតថាកូនភលោះពីរគូការជាមួយគ្នាហើយប៉ុន្តែតាមប៉ុនកូនភលោះ គឺជាកូនក្រមុំចំណាយឯកូនកំឡោះគឺជាមិត្តភ័ក្តិនឹងគ្នាហើយមូលហេតុដែលពួកគាត់រៀបការក្នុងថ្ងៃតែមួយបែបនេះក៏ព្រោះតែពួកគាត់គឺជាមិត្តនឹងគ្នាពេលដែលដើរតំណាងមុខណាដើរលេងឬក៏ញ៉ាំអីក៏ជាមួយគ្នាដែរដែលភាពស្និទ្ធស្នាលបែបនេះឲ្យទៅធ្វើឲ្យពួកគាត់ស្រឡាញ់ចិតរៀបអពើពីពីក្នុងថ្ងៃតែមួយបែបនេះ ហើយមហារាជជនក៏ពិតជាចាប់អារម្មណ៍មែនតើចំពោះមុខមាត់កូនកំលោះកូនក្រមុំគឺស្រស់ស្អាតនិងស្រស់សង្ហាទាំងពីរគូតែម្ដងចា៎ហើយតេតូវនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា